ក្រុមបាតកបានស្រែកពាក្យស្លោកដដែលៗនៅក្នុងការជួបជុំគ្នានៅក្នុងរដ្ឋធានីនីញ៉ាមេចាប់តាំងពីរដ្ឋប្រហារថ្ងៃទី26ប្រាំមួយខែកក្កដាថាបារាំងទម្លាក់ចុះទៅបារាំងចេញទៅ របបយោធារបស់នីសេបានបបពាកសម្ដីថ្មីមួយកាលពីថ្ងៃសុក្រដោយចោទប្រកាន់រដ្ឋាភិបាលបារាំងថាជ្រៀតជ្រែកដែលឥតលាក់លៀមហើយគ្រប់គ្រងប្រធានាធិបតីប្រទេសនីសេដែលទើបត្រូវបានបណ្ដឹងចេញចាប់តាំងពីពេលនោះមកមនុស្សរាប់ម៉ឺននាក់បានចូលរួមនៅក្នុងកាតូវ៉ានៅក្នុងរង្វង់មូលមួយនៃជាតិមូលដ្ឋានយោធានីសេជាទីដែលទាហានបារាំងឈើជាតិ កាពីថ្ងៃទី3ខែសីហារបបយោធាបានប្រកាសលុបចោលកិច្ចព្រមព្រៀងយោធាជាមួយប្រទេសបារាំងដែលមានទាហានប្រហែល1500នាក់ឆេជើងនៅក្នុងប្រទេសនីសេមេដឹកនាំយោធាក៏បានប្រកាសបណ្ដឹងចេញឯកអគ្គរដ្ឋទូតបារាំងហើយបាននិយាយថាពួកគេកំពុងដកអភ័យឯកសិទ្ធិកាតូតទៀតផងពួកគេបាននិយាយថាវត្តមានរបស់លោកទូត គឺជាការគំរាមកំហែងដល់សន្តិភាពសាធារណៈ